បាទនេះជាសកម្មភាពឡើងភ្នំតែតែទៀតហ្នឹងដល់លើតែម៉ៅតែម៉ៅគាត់ទៅធ្វើអ្នកខ្លាហានអីតែម៉ៅអានេះប្រាំងកង់ប្រាំងកង់អានេះច្បាក់លើដើមឈើឈីឈីយកដាក់ស្វាយវាក់ម៉ូតូអីបើអើសាច់ជាប់តែអត់ហើយមកយកវាខ្វាយខាងវិញវាឃើញកណ្ដាលរត់ទៅអោបដើមឈើគឺស្មានមនុស្សទៅចាប់វាไผลังนี่ไผลังคณะเลยสกอลไอ้นี่ไผลังมือมจักลือไหนเลยสกอลไอ้บ้านเตะมือเต็ดรถมั้ยชิมเชิงแต่บ้านเตะและสปรงล้อมเลยแล้วตักละแล้วตักละแล้ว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 จังมึงลงๆแล้วมือคิดได้คนไหนโอ้ไปมาก็ไปโอ้เอาเจ็ดก่อนสวยงัวเยอะอดเอาทะเลเต้จะรวมเทียดเฮ้ยรู้เลยตัวกล้องราแล้วปิดไปเลยเด็กเนี่ยก็ไม่ตามไปอ่ะลาเทียดឆ្វេងដៃតើតាមអូស្រួលនេះយើងដល់ដើមទ្រៀនហើយដល់រើសរើសចាត់ជ្រុះចាត់ទ្រៀនជ្រុះត្រូវឡើងប៉ុណ្្នឹងក្ដៃនឹងហ្នឹងអានឹងមានធំវិញណាឡើងពេញដើមនោះនេះអាមិនមែននេះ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 ឃើញទៅអូណូណូណូនេះដើមលោកមុនហ្នឹង
អីខំមែនបងអូថ្ងៃតារៀនមើលបានផ្លែអត់ឈិតអើយឡើងចាំនេះណាគេអត់ទេឡើងអានោះស្រួលចាំចាប់បាល់ហើយអូណាណានេះអងនឹងប៊ូណាបាយប៊ូអានេះប្លុកក៏ដែរអានេះនោះចាំឡាប់បាយតារៀនឲ្យអត់ពាន់អលានត្រេនហើយមកពាត់បាត់ហើយឡាក់បេះបានមកបាត់បាត់បាត់ហ្នឹងអើយកនោះនេះពាត់បាត់ទេមកដល់លឹកមុន30000លោឡើងតាមអូយគូគូណាឡើងតាមអូយឡើងតាមនោះហើយមានជួយប៉ុណ្ណឹងនោះទៅទៅជួយត្រេនទៅរាំងគ្រូវិញបាទនេះហួយហួយជួយមកជួយអីណានេះមានតែខំអំធ្រក់មកគ្រាធំកាន់ទឹកមកគ្រាវមកនេះក៏អូប train ដែរតាក៏អូបហ្នឹងមានខ្លាញ់មួយមានខ្លាញ់មួយអូបហ្នឹងនេះបានងាយទេយើងដល់ដើម train នេះ train ព្រៃបៃលិនពោះណារាប់ទឹកម៉ែនច្រើនដើមកាត់ចំដើមដើមនៅលើហើយថ្ងៃបុកលាក់ចំកអីហ្នឹងមកបុកណាហូលើមុខបងឯងនេះដើមយើងដើមកាំដើមកាំត្រូវមួយពីរមកផ្អល់ផ្លាត់នេះចាំមកតរត្រេនចាំមកកុំកុំមានតរនេះខ្ញុំកុំតែអឺគឺអញ្ចឹងខ្ញុំគិតអាបងឯងគិតអាបងគាត់ខ្លាចជាប់បន្តិចដែរខ្លាចជាប់ដែរដឹកត្រេននេះដឹកត្រេនណាណាមកអើយជួយបាត់មួយអើយនេះត្រេនព្រៃហ៎អញ្ចឹងមកក្អូបអួយមិនក្អូបហ្នឹងអូយទឹកកោតុំក៏មានជ្រុះដែរងើលើនឹងម្ដងទៀតលើតាមជ្រុះសៅសៅនេះតូចតូចឡើយទេតូចជាមិនធំទេឡើយណ៎អាលើដូចដើមដើមស្លឹកកុំឲ្យខូចត្រេនព្រៃនេះដល់យើងមើលស្លឹកមើលដើមស្គាល់នេះតាជីវាមាននេះស្រួលណាយ៉ានេះរត់រត់រត់អានោះប៉ះណាសាច់ទូទូទៅអូសាច់ទៅนู่นๆๆๆเตรนนี่อ่ะเนี่ยสโลดគេหาเตรนโดนตานี่ปูอ่ะแต่เนี่ยไปเล่นหาเตรนฟรีเอากระดาลเลิกๆคิ้วมั้งนี่ปูอ่ะนี่ดานเตรนนะบ่าวๆนี่เตรนโดนตาเตรนฟรีพนมอ่ะตัดตุ้มคิ้วอันนี้นําพวกคิ้วปูนะบ่าวๆนี่นะปูอ่ะลันถ้าปั้นนั้นอันนี้ดับเออันนี้กระดับเปียนะอาจทุ่มปั้นกระโปรงโอ้โห
មកនេះតរ៉េតរ៉េអាយ៉ាតរ៉េនៅលើភ្នំខៀវនេះកំពុងដើរឡើងភ្នំយ៉ាយណាស់ថាគាត់ជាអាវទៅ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 น้องมาทักโหดิเลยโอ้ยโอ้ my god โอเคทักដៃកំតោចាប់ពេកនេះប្រយ័ត្នចំសបុកបូតដែរចំដល់ប្លុកឯងនេះប៉ារ៉ាយ៉ាដល់លឿនកុំឈប់ពពោអូនេះឈើងាប់ឯងແມ່ຈະປົກປົກຈ້າມາປາມມືປານແນ່ປາມມືຄູຊິຕາຍຈັ່ງໃດລົດປີຍາລະຄູຫອກຕຶກຕຶກຫອກຫອກចុះពីភ្នំចុះទៅដើរតាមអូវិញនេះវ៉ាអានេះឧបករណ៍ដើរព្រៃ
ហើយនឹងនេះសាក់ដោសមមកបាយហើយអូនេះប្រមោចតម្រៃច្រើនណាស់អេច្រើនណាស់ឡើយមិនល្វីងតែនេះតែបីខុសហ៎សំតទៅដើរមានគ្រូនេះយើងសម្រាប់ថ្ងៃត្រង់នេះអីត្រង់ថ្ងៃត្រង់តែអរហើយទីអានេះទីអានេះធំមកប៉ារ៉ានេះគេហៅប៉ារ៉ាទីយើងមិនបោះចោលធំមែនទេគាត់គាត់បានញ៉ាំឈាមព្រះមឹកមេគុណខាត់ប៉ៃលិនណាអានោះអូធំជួយលុយយូយូអាមូជក់ហើយឬអត់មិនទាន់ជួយស្រួលទៀតមែនខ្ញុំថតឲ្យមើលឡើងធំមែនទេចាក់ដាក់ដាក់មកបាយបាយដាក់ទៅទៅអូបានមកក្តាំងឆ្នាំនេះនេះគូគាត់ឆ្នាំអូកណាយកឆ្នាំដាំទឹកដាក់បាយទៅញ៉ាំដៃញ៉ាំទឹកអ្ហ៎ខត់ពីខប់បកទៅងាប់ចាក់យកចាក់យក